នៅវិទ្យាល័យភ្នំក្រវាញបានអប់រំផ្សព្វផ្សាយស្តីពីការលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរថាត់ក្រៅមតិប្តីភាពលោកស្រីចាប់យោមស្នងការរងនគរបាលខេត្តតំណាងលោកស្រីម៉ែនផលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2019ដោយមានការនិមន្តនិងអញ្ជើញចូលរួមពីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តមន្ទីរកិច្ចការនារីលោកនាយកនាយករងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសរុប939នាក់លោកស្រីចាប់យោមស្នងការរងនគរបាលខេត្តបានថ្លែងថាសិស្សានុសិស្សត្រូវសិក្សាស្វែងយល់បានច្បាស់ថាថ្ងៃ14កុម្ភៈដែលនាំគ្នាហៅថាបុណ្យសង្សារឬបុណ្យនៃក្តីស្រឡាញ់នោះគឺមិនមែនវប្បធម៌របស់ខ្មែរយើងទេសូមក្មួយៗសិស្សានុសិស្សកុំយល់ច្រឡំវានាំឲ្យបាត់បង់ទាំងថវិកាគេឈ្មោះរហូតដល់ខ្លួនប្រាណពេលដល់ដៃជនខិលខូចនិងជនឆ្លៀតឱកាសដែលវាសំភារៈនិងថវិកានោះលោកស្រីបានបន្តទៀតថាជារៀងរាល់ឆ្នាំមុនថ្ងៃ14កុម្ភៈគណៈកម្មការចម្រុះលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរសហការជាមួយនឹងព្រះសង្ឃនៃកម្មវិធីព្រះពុទ្ធសាសនានិងសង្គមខ្មែរខេត្តបានធ្វើការយល់ព្រមពីឯកឧត្តមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តផងនោះបានចោះធ្វើការអប់រំផ្សព្វផ្សាយក្នុងគោលបំណងតម្រង់ទិសដើម្បីឲ្យក្មួយៗសិស្សានុសិស្សគ្រប់គ្រឹះស្ថានសិក្សាទូទាំងខេត្តបានយល់ដឹងបន្ថែមទៀតអំពីសិលធម៌សង្គមនាពេលបច្ចុប្បន្ននេះប្រធានបទគឺផ្ដោតសំខាន់ទៅលើផលវិបាកនៃការយល់ខុសពីអត្ថន័យខ្លឹមសារថ្ងៃ14កុម្ភៈផលប៉ះពាល់នៃការប្រព្រឹត្តគ្រឿងញៀនគ្រោះថ្នាក់ចរាចរណ៍ច្បាប់ស្រីច្បាប់ប្រុសបំណិនជីវិតនិងការគោរពមាតាបិតាប្រតិចារនោះជាដើមពន្យល់ណែនាំយ៉ាងល្អិតល្អន់បំផុតលោកស្រីបានលើកឡើងទៀតថាភាពភ្លើតភ្លើនដែលកើតចេញពីការយល់ខុសតម្លៃពិតប្រាកដនៃវប្បធម៌អរិយធម៌និងបច្ចេកវិទ្យាទំនើបបានបង្កឲ្យមានជាអំពើអសកម្មកើតមានឡើងដូចជាអំពើហិង្សាការចាប់រំលោភការប្រព្រឹត្តគ្រឿងញៀនការផ្សព្វផ្សាយនៅរូបភាពអវិជ្ជមានដែលធ្វើឲ្យប៉ះពាល់ដល់សិលធម៌សង្គមនិងតម្លៃស្ត្រីខ្មែរត្រង់ចំណុចនេះហើយបានជារដ្ឋបាលខេត្តក៏ដូចជាក្រមការងារបានចេញគោលការណ៍ចុះអប់រំផ្សព្វផ្សាយឲ្យបានទូលំទូលាយដើម្បីផ្តល់ឱកាសស្មើគ្នាដល់កុមារយុវជនយុវនារីពិសេសក្មួយៗសិស្សានុសិស្សដែលយើងបានចាត់ទុកថាជាធនធានមនុស្សដ៏សំខាន់ក្នុងសង្គមឲ្យទទួលបានការយល់ដឹងនិងស៊ីជម្រៅទៅនឹងការអប់រំផ្សារភ្ជាប់ទៅនឹងវប្បធម៌សន្តិភាពសេចក្តីថ្លៃថ្នូរនិងការគោរពសិទ្ធិរបស់មនុស្សដោយប្រឆាំងរាល់អំពើហិង្សាលុបបំបាត់ការប្រព្រឹត្តគ្រឿងញៀនការជួញដូរកុមារនិងស្ត្រីជុំវិញអត្តន័យខ្លឹមសារថ្ងៃ14កុម្ភៈគោរពច្បាប់ចរាចរណ៍និងលុបបំបាត់គ្រឿងញៀនទាំងអាជ្ញាធរមូលដ្ឋាននិងមន្ត្រីសង្ឃមានសង្ឃដីកាថាទិវានេះពុំមែនជាពិធីបុណ្យប្រពៃណីខ្មែរនោះទេដូចនេះយុវជនយុវនារីខ្មែរយើងគួរតែប្រែក្លាយទិវានេះទៅជាការផ្ដល់នូវក្តីស្រឡាញ់ការគោរពការអាណិតអាសូរដល់ក្រុមគ្រួសារប្រតិចារលោកគ្រូអ្នកគ្រូនិងរួមគ្នាគោរពច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយការគ្រោះថ្នាក់ចរាចរណ៍ដល់អាយុជីវិតនិងនៅឲ្យឆ្ងាយពីគ្រឿងញៀនដែលជាគោលដៅចម្បងត្រូវតែខិតខំប្រឹងប្រែងទាំងអស់គ្នាដើម្បីសង្គមគ្រួសារនិងសង្គមជាតិមានសុភមង្គលនិងសន្តិសុខសណ្ដាប់ធ្នាប់ល្អជាមួយគ្នានេះក៏បានគាំទ្រចំពោះវិធានការរបស់ប្រមុខរាជរដ្ឋាភិបាលនិងចំណាត់ការរបស់រដ្ឋបាលខេត្តក្នុងការរឹតបន្តឹងច្បាប់ចរាចរណ៍គ្រឿងញៀននិងលុបបំបាត់វប្បធម៌ភ្លើតភ្លើនដោយជំរុញធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនិងគ្រប់ទីកន្លែងដើម្បីអាចឲ្យយុវជនយុវនារីសិស្សានុសិស្សបានយល់ដឹងអំពីតម្លៃខ្លួនតម្លៃនៃការសិក្សានិងជួយតម្រង់ទិសឆ្ពោះទៅការអភិវឌ្ឍខ្លួនបានក្លាយទៅជាធនធានមនុស្សប្រកបដោយចំណេះដឹងចំណេះធ្វើនៅក្នុងសង្គម
សិស្សទាំងអស់ត្រូវចេះឆ្លើយថាទេពីគ្រឿងញៀនកុំសប្បាយជាមួយនឹងថ្ងៃ14កុម្ភៈនាំឲ្យបាត់បង់ភាពបរិសុទ្ធនិងតម្លៃស្ត្រីខ្មែរ។